ចា នាងខ្ញុំក៏សូមជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់ដែលនៅឯនេះសមុទ្រ ចា ហើយក៏សូមអរគុណចំពោះពុកម៉ែបងប្អូនដែលតែងតែជួយគាំទ្រដល់ ចា សិល្បករសិល្បការិនីយើងទាំងអស់ ជាពិសេសគឺផលិតកម្ម SM តែម្ដង ចា ហើយនាងខ្ញុំសូមផ្ដាំផ្ញើជូនដល់ពុកម៉ែបងប្អូនថា ក្នុងពេលថ្មីថ្មីនេះនឹងមានចេញនៅវល់ថ្មី ចា គឺមានបទប្រពៃណីបុរាណនិងបទសម្រាប់ចូលឆ្នាំថ្មីថ្មី ចា ហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងជួយគាំទ្រដល់សិល្បៈខ្មែរយើងទាំងអស់ ចា ហើយសិល្បៈយើងក៏សង្ឃឹមថានឹង ចា បញ្ចេញអស់ពីកម្លាំងចិត្តដើម្បីបម្រើដល់អារម្មណ៍ពុកម៉ែបងប្អូនដែរ ចា ហើយបើសិនជាពុកម៉ែបងប្អូនចង់តាក់ទងមកផលិតកម្ម SM ចា កុំភ្លេចខ្មែរ Star នៅអាមេរិក ចា គឺមានបងម៉ៃសមេត ចា គាត់ជាអ្នកនៅ ចា ម្ចាស់ផលិតកម្មផ្ទាល់នៅទីនោះតែម្ដង ចា ហើយក៏សូមជូនពរក្នុងឆ្នាំថ្មីជូនឲ្យពុកម៉ែបងប្អូនជួបតែសេចក្តីសុខសេចក្តីចម្រើន ចា អរគុណច្រើន។